កម្លាំងនគរបាលខណ្ឌសាសកបានឆ្មក់បង្ក្រាបក្រុមអ្នកជួញដូរនិងប្រើប្រាស់គ្រឿងញៀនប្រុសស្រីចំនួន10នាក់និងថ្នាំញៀនចំនួន6កញ្ចប់ក្រុមជួញដូរនិងប្រើប្រាស់គ្រឿងញៀនប្រុសស្រី10នាក់រួមនឹងថ្នាំញៀនចំនួន6កញ្ចប់ត្រូវបានកម្លាំងនគរបាលព្រហ្មទណ្ឌខណ្ឌសាសកធ្វើការបង្ក្រាបបន្ទាប់ពីពួកគេត្រូវប្រមូលផ្ដុំគ្នានៅក្នុងបន្ទប់ជួលករណីបង្ក្រាបក្រុមជនសង្ស័យខាងលើគឺធ្វើឡើងការពេលវេលាម៉ោង11ព្រឹកថ្ងៃទី5ខែកក្កដា2017នៅចំណុចបន្ទប់ជួលសង្កាត់ទឹកឡក1ខណ្ឌតកោកលោកយមដាវុធនាយផ្នែកនគរបាលព្រហ្មទណ្ឌខណ្ឌសាសកបានដឹងថាកម្លាំងសមត្ថកិច្ចបានធ្វើការល្បាតនៅក្នុងមូលដ្ឋានហើយក៏បានឃាត់ខ្លួនជនសង្ស័យម្នាក់នៅក្នុងចំណោម10នាក់នៅចំណុចផ្លូវ271សង្កាត់ទឹកថ្លាដោយជនសង្ស័យមានឈ្មោះយមសម្បូរភេប្រុសអាយុ47ឆ្នាំជិះម៉ូតូមួយគ្រឿងម៉ាកសុយសគីវីវ៉ាពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1K1772ដោយមានការសង្ស័យក៏បានឃាត់ឆែកឆេររកឃើញថ្នាំញៀនមួយកញ្ចប់លោកនាយផ្នែករូបនេះបន្តថាក្រោយមកកម្លាំងសមត្ថកិច្ចក៏បាននាំខ្លួនជនសង្ស័យទៅឆែកឆេរនៅបន្ទប់ជួលដែលគេស្នាក់នៅក្នុងសង្កាត់ទឹកឡក1ខណ្ឌទូកោកហើយក៏បានឃើញជនសង្ស័យប្រុសស្រីចំនួន9នាក់ទៀតកំពុងតែប្រមូលផ្ដុំគ្នាប្រើប្រាស់គ្រឿងញៀនទើបខកខ្លួនបានទាំងអស់តែម្ដងសមត្ថកិច្ចបាននិយាយថាវត្ថុតាងដែលចាប់បានយកមករួមមានម្សៅក្រាមពណ៌សថ្លាចំនួន6កញ្ចប់ជញ្ជីងឆ្លឹងចំនួន1ម៉ូតូមួយគ្រឿងនិងសម្ភារៈសម្រាប់ប្រើប្រាស់មួយចំនួនទៀត